តទៅនេះខ្ញុំសូមបញ្ជាក់ជូនបងប្អូនអ្នកសារព័ត៌មាននិងសាធារណជនអំពីមូលដ្ឋានច្បាប់ដែលពាក់ព័ន្ធទៅនឹងអង្គហេតុនៅក្នុងសំណុំរឿងនេះដូចតទៅខ្ញុំចង់បញ្ជាក់ជូនអំពីបទល្មើសដែលមានការពាក់ព័ន្ធជាមួយសំណុំរឿងនេះទី1បទឃាតកម្មបទឃាតកម្មនេះគឺមានចែងក្នុងមាត្រា199នៃក្រមព្រហ្មទណ្ឌនៃព្រះរាជាណាចក្រកម្ពុជាដែលមាត្រានេះចែងថាអំពើសម្លាប់មនុស្សដោយចេតនាដោយប្រើអាវុធឬមិនប្រើអាវុធដោយគ្មានស្ថានតំណទោសដោយគ្មានស្ថានតំណណាមួយដូចមានចែងកំណត់ក្នុងមាត្រា200បទឃាតកម្មគិតទុកជាមុនដល់មាត្រា205បទឃាតកម្មដោយមានទរណកម្មអំពើឃោឃៅឬអំពើរំលោភសេពសន្ថវៈនៃក្រមនេះគឺជាឃាតកម្មឃាតកម្មត្រូវផ្តន្ទាទោសដាក់ពន្ធនាគារពី10ឆ្នាំទៅ15ឆ្នាំបទឃាតកម្មគិតទុកជាមុនគឺមានចែងនៅក្នុងមាត្រា200នៃក្រមព្រហ្មទណ្ឌនៃព្រះរាជាណាចក្រកម្ពុជាដែលចែងថាឃាតកម្មគិតទុកជាមុនគឺជាអំពើសម្លាប់មនុស្សដោយគិតទុកជាមុនឬដោយការពួនស្ទាក់ការគិតទុកជាមុនគឺជាគម្រោងដែលបង្កើតឡើងមុនអំពើបៀតបៀនទៅលើរូបបុគ្គលនៃជនរងគ្រោះការពួនស្ទាក់គឺជាអំពើក្លំចាំបុគ្គលណាម្នាក់ក្នុងរយៈពេលមួយរយៈដើម្បីប្រព្រឹត្តអំពើបៀតបៀនទៅលើរូបបុគ្គលនៃជនរងគ្រោះឃាតកម្មគិតទុកជាមុនត្រូវផ្តន្ទាទោសដាក់ពន្ធនាគារអស់មួយជីវិត3បទប្រើប្រាស់អាវុធដោយខុសច្បាប់មាត្រា200នៃច្បាប់ស្តីពីការគ្រប់គ្រងអាវុធគ្រឿងផ្ទុះនិងគ្រាប់រំសេវចែងថាជនណាដែលបំពាក់តាមខ្លួនកាន់កាប់ប្រើប្រាស់លក់ទិញឲ្យខ្ចីផ្ទេរចែកចាយជួលកែច្នៃដំឡើងជួសជុលនៅអាវុធគ្រឿងផ្ទុះនិងគ្រាប់រំសេវគ្រប់ប្រភេទដោយគ្មានការអនុញ្ញាតត្រូវផ្តន្ទាទោសដាក់ពន្ធនាគារពី6ខែដល់2ឆ្នាំនិងត្រូវផ្តន្ទាទោសពិន័យជាប្រាក់ពី50ម៉ឺនរៀលទៅ2លានរៀលដោយពុំតាន់គិតដល់បទល្មើសព្រហ្មទណ្ឌដតីផ្សេងទៀតមាត្រា27នៃក្រមព្រហ្មទណ្ឌនៃព្រះរាជាណាចក្រកម្ពុជាបានចែងអំពីករណីប៉ុនប៉ងថាអ្វីជាការប៉ុនប៉ងការប៉ុនប៉ងក្នុងបទឧក្រិដ្ឋឬក្នុងករណីដែលច្បាប់បានចែងទុកក្នុងបទល្មើសមជ្ឈមត្រូវអាចត្រូវផ្តន្ទាទោសកាលណាលក្ខខណ្ឌខាងក្រោមនេះត្រូវបានបំពេញមួយគឺចារីបានចាប់ផ្ដើមអនុវត្តនៅបទល្មើសមានន័យថាចារីបានប្រព្រឹត្តនៅអំពើដែលមានគោបំណងដោយផ្ទាល់នៅអំពើដែលមានគោបំណងដោយផ្ទាល់ដើម្បីនៅអំពើដែលមានគោបំណងដោយផ្ទាល់ដើម្បីប្រព្រឹត្តបទល្មើសនិងទី2គឺចារីមិនបានបញ្ឈប់អំពើរបស់ខ្លួនទៅវិញដោយស្ម័គ្រចិត្តតែត្រូវបានរារាំងដែលត្រូវបានរាំងស្ទះឬអខានដោយឥទ្ធិពលនៃកលៈទេសៈក្រៅឆន្ទៈរបស់ខ្លួនអំពើត្រៀមបំរុងដែលពុំមានគោបំណងដោយផ្ទាល់ដើម្បីប្រព្រឹត្តបទល្មើសមិនមែនជាការចាប់ផ្ដើមអនុវត្តទេការប៉ុនប៉ងក្នុងបទលហុពុំទទួលការផ្ដន្ទាទោសឡើយ